សួស្តីបងបងនេះគឺជាលំហាត់ដែលអាចនឹងចេញនៅថ្ងៃប្រឡងឌីប្លូមអញ្ចឹងសូមបងបងតាមណាមកតាមណាជាមួយខ្ញុំទាំងអស់គ្នា x លើ2បូក y លើ3ស្មើ4 x ដក y ស្មើ3ជាដំបូងយើងត្រូវតែមើលទៅមើលលើប្រធានជាមុនសិនទៅលើសម័យកាលទី1គឺជាសម័យកាលដែលមានប្រភាគដែលសម័យកាលដែលមានប្រភាគបែបនេះយើងត្រូវរកភាគបែងរួមជាមុនសិនហើយបន្ទាប់មកបានយើងលុបបំបាត់ x ឬក៏ y មុនដើម្បីរកភាគបែងរួមវាបានយើងត្រូវតែមើលលេខនៅក្រោមនេះជាមុនសិនបើលេខនេះជាចំនួនកតាបឋមយើងត្រូវយកលេខ2គុណនឹង3អញ្ចឹងវាបានភាគបែងរួមវាស្មើនឹង6អញ្ចឹងយើងបាន x លើ2បូក y លើ3ស្មើ4ដើម្បីបាន x លើ2ដើម្បីបាន x លើ6យើងត្រូវយក2គុណនឹង3ហើយដើម្បីបាន y លើ6យើងត្រូវយក3គុណនឹង2ចំចំណែកលេខ4នេះគឺវាភាគបែងវាស្មើនឹង1ដើម្បីដើម្បីយើងបានភាគបែង6យើងត្រូវយក1គុណនឹង6ហើយនៅពេលភាគបែងគុណនឹងប៉ុណ្ណាភាគយកក៏គុណនឹងប៉ុណ្ណឹងដែរអញ្ចឹង x គុណនឹង3បាននឹង 3x ហើយបូកឲ្យ2បូក2គុណនឹង y វាមកឲ្យបាន 2y ហើយ6គុណនឹង4វាបានឲ្យ24អញ្ចឹងប្រធានយើងឥឡូវនេះគឺបាន 3x បូក 2y ស្មើ24ហើយ x ដក y ស្មើ3បន្ទាប់មកយើងត្រូវលុបបំបាត់អញ្ញត្តិ1ឧទាហរណ៍ខ្ញុំចង់បំបត្តិអញ្ញត្តិ y យើងត្រូវសរសេរសមីការទី1ជាមុនសិនហើយបន្ទាប់មកយើងត្រូវយកលេខណាមួយដែលវាអាចនឹងបំបត្តិអញ្ញត្តិ y បានអញ្ចឹងដើម្បីបំបត្តិអញ្ញត្តិ y បានយើងត្រូវយក2គុណនឹង x គុណនឹងដក y ហើយគុណនឹង3អញ្ចឹង2គុណនឹង x វាបាន 2x ហើយ2គុណនឹងដក y វាបានដក 2y ហើយ2គុណនឹង3វាបាន6អញ្ចឹងយើងចាប់ផ្ដើមករណីបំបត្តិអញ្ញត្តិ 3x បូកឲ្យ 2x វាបាន 5x ហើយបូក 2y ដក 2y វាស្មើ0ហើយ24បូក6វាបាន30អញ្ចឹងមកឲ្យ x ស្មើនឹង30លើ5នាំឲ្យ x ស្មើនឹង6អញ្ចឹងនៅពេលយើងរកឃើញ x ហើយយើងត្រូវយកសមីការណាមួយយកមកធ្វើអញ្ចឹងខ្ញុំសូមយកសមីការទី2យកមកធ្វើយើងត្រូវយកលេខ6ជំនួសឲ្យអក្សរ x អញ្ចឹងសមីការនោះវាបាន6ដក y ស្មើ3នាំឲ្យដក y ស្មើ3ហើយ6ពេលបោះឆ្លងសញ្ញាស្មើវាក្លាយទៅជាលេខអវិជ្ជមានអញ្ចឹងនាំឲ្យ3ដក6នាំឲ្យ y ស្មើដក3នៅពេលខាងលេខអញ្ញត្តិមានស្មើនឹងអវិជ្ជមាននិងចម្លើយស្មើនឹងអវិជ្ជមានយើងបានចម្លើយស្មើថា y ស្មើនឹង3ដូចនេះ x ស្មើ6និង y ស្មើ3ជាចុងក្រោយខ្ញុំសង្ឃឹមថាបងមកយកពីលំហាត់ប្រព័ន្ធសមីការនេះហើយនៅចុងវីដេអូខ្ញុំមានកិច្ចការផ្ទះសម្រាប់ឲ្យបងមកអនុវត្តនៅផ្ទះឲ្យបងមកជួយ comment ចម្លើយនៅខាងក្រោមវីដេអូជម្រាបលា។